រាជសេនាជនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍បញ្ជាក់ថាមូលហេតុដែលអង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនមន្ត្រីសុរិយោដី3នាក់នៅខេត្តពោធិ៍សាត់ដោយសារតែមន្ត្រីទាំង3នាក់នោះប្រព្រឹត្តអំពើពុករលួយដោយចម្រិតទារប្រាក់ពីម្ចាស់សំណង់ចំនួន $100,000ជាថ្នូរនឹងការអនុញ្ញាតឲ្យសាងសង់រោងចក្រសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសបញ្ជាក់ថាមូលហេតុដែលអង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនមន្ត្រីសុរិយោដី3នាក់នៅខេត្តពោធិ៍សាត់ដោយសារតែមន្ត្រីទាំង3នាក់នោះបានប្រព្រឹត្តអំពើពុករលួយដោយចម្រិតទារប្រាក់ពីម្ចាស់សំណង់ចំនួន $100,000ជាថ្នូរនឹងការអនុញ្ញាតឲ្យសាងសង់រោងចក្រការមានប្រសាសន៍បែបនេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2019នៅក្នុងឱកាសដែលសម្តេចបានអញ្ជើញពិនិត្យការដ្ឋានសាងសង់ពហុកីឡាដ្ឋានជាតិមរតកតេជោនឹងជួបសំណេះសំណាលជាមួយគណៈកម្មការថ្នាក់ដឹកនាំមន្ត្រីកីឡានិងកីឡាករកីឡាករនីជាច្រើនរូបផ្សេងទៀតនៅក្នុងឱកាសនេះដែរសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាក្នុងនាមជារដ្ឋាភិបាលប្រើប្រាស់អភិក្រម5វះកាត់ដែលស្ថិតនៅក្នុងចំណោមអភិក្រមទាំង5ដើម្បីអនុវត្តទៅលើមន្ត្រីខលខូចទាំងឡាយណាដែលបានប្រព្រឹត្តខុសពីទូនេតិរបស់ខ្លួនក្នុងនាមជាមន្ត្រីរាជការសាធារណៈដូច្នេះចាប់ពីថ្ងៃនេះតទៅមន្ត្រីរូបណាក៏ដោយបើសិនប្រព្រឹត្តល្មើសនឹងច្បាប់អង្គភាពប្រឆាំងអំពើពុករលួយត្រូវបំពេញទូនេតិរបស់ខ្លួនដោយចាប់ខ្លួនមន្ត្រីទាំងអស់នោះភ្លាមៗតែម្ដងប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានមានប្រសាសន៍យ៉ាងដូចនេះថាប្រហែលថ្ងៃនេះខ្ញុំត្រូវធ្វើកិច្ចការងារមួយចំនួនតាក់ទិននឹងមន្ត្រីហើយក៏តាក់ទងនឹងអភិក្រមទី5វះកាត់ដែរយើត្រង់អត់មានតទៅទៀតទេណាប្រហែលបើហើយពីថ្ងៃនេះទៅបញ្ជូនអង្គភាពអំពើប្រឆាំងពលពុករលួយចាប់ត្រង់ហ្មងចាប់យកត្រង់ហ្មងមិនចាំបាច់មកតាមខ្សែរលាអានឹងបោកឆៅហ៎អារឿងចាប់មន្ត្រី3នាក់ពីពោធិ៍សាត់នេះរឿងវាចេះត្រូវកសាងរោងចក្រហើយខ្ញុំជាអ្នកទៅប្រកាសរោងចក្រនៅកន្លែងហ្នឹងដល់គេសុំសាងសង់វាទារលុយគេដំបូងត្រឹមតែ50,000ទេវាយឺតកាអាហ្នឹងដល់ក្រោយមកក្រុមធ្វើការជាមួយនឹងអង្គភាពប្រចាំពើពូលួយអមមានទៀងមើលស្រាវជ្រាវអាហ្នឹងតិចមើលគេឲ្យមន្ត្រីចូលទៅខ្លែងបន្លំធ្វើជាអ្នកម្ចាស់ក្រុមហ៊ុនអានោះវាឡើងថ្លៃមួយជា2 50,000ទៅ100,000ទាកក់5,000ខាង ICU គេក៏កក់5,000ស្អែកឡើងត្រូវយក45,000ទៀតយកទៅកក់ឲ្យបានគ្រប់50%គេទាកក់50%អញ្ចឹងស្មើនឹង50,000អញ្ចឹងថ្ងៃទី1ពេលល្ងាចគឺកក់5,000ថ្ងៃទី2 45,000កក់រួចហើយយកមកបរោយថ្ងៃក្រោយរៀងអភិក្រមទីបានទី5ត្រូវបានអនុវត្តអត់មានលើកលែងបើមិនអញ្ចឹងខូចអាយអរបំផ្លាញជាតិបំផ្លាញរដ្ឋតបាល់របស់ហ៊ុនសែន
ហើយកុំត្រឹមតែដកតំណែងទ្រព្យសម្បត្តិឯងប្រមាណមើលអានឹងទៀតតាមទៅដល់តាមទៅដល់ប្រណិបត្តិការទ្រង់ទ្រីធំនៅឯមណ្ឌលគិរីនិងកន្លែងមួយចំនួនទៀតលើបញ្ហាព្រៃឈើធ្វើឲ្យកិច្ចការងារនឹងហើយប្រឹងចងប់វាប្រឹងបំផ្លាញវាប្រឹងបំផ្លាញប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានមានប្រសាសន៍បន្តថាសម្រាប់ដំណើរការរហូតឈានទៅចាប់ខ្លួនមន្ត្រីទាំង3នាក់ខាងលើគឺបន្ទាប់ពីមន្ត្រីនោះបានទារប្រាក់កក់ $5,000 ដុល្លារនោះមន្ត្រី ACU ដែលបន្លំខ្លួនជាភិក្ខុក្រុមហ៊ុនក៏បានកក់$5,000 ដុល្លារទៅតាមការចរចាបន្ទាប់មកមន្ត្រី ACU ក៏យកប្រាក់ $45,000 ដុល្លារទៀតទៅកក់បន្ថែមឲ្យបាន 50% នៃប្រាក់ដែលមន្ត្រីសូរិយោដីទាមទារជាថ្នូរនឹងការអនុញ្ញាតឲ្យសាំងសុងរោងចក្រសម្ដេចតេជោហ៊ុនសែនបានមានសាបញ្ជាក់ថាអភិក្រមទាំង5គឺមិនត្រូវបានលើកលែងឲ្យមន្ត្រីខខូចណាម្នាក់ជាដាច់ខាតហើយការអនុវត្តអភិក្រម5នេះគឺដើម្បីធ្វើយ៉ាងណាឲ្យមន្ត្រីរាជការទាំងអស់អនុវត្តភារកិច្ចរបស់ខ្លួនទៅតាមច្បាប់សម្ដេចបានហៅការជំរិតទារប្រាក់ពីសំណាក់មន្ត្រីមកលើក្រុមហ៊ុនឯកជនដើម្បីធ្នូអនុញ្ញាតឲ្យសាងសង់រោងចក្រគឺចេតនាបំផ្លិចបំផ្លាញជាតិបំផ្លិចបំផ្លាញសមត្ថផលល្អដែលមន្ត្រីរដ្ឋាភិបាលបានកសាងកន្លងមកយ៉ាងច្រើនផងដែរនាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានបញ្ជាក់បន្ថែមទៀតថាបន្ទាប់ពីពិនិត្យរកឃើញផុសតាងគ្រប់គ្រាន់ហើយមន្ត្រីទាំងនោះមិនមែនត្រឹមតែដកតំណែងនោះទេគឺស្ថាប័នពាក់ព័ន្ធទាំងអស់ត្រូវត្រួតពិនិត្យព្រមទាំងដកហូតទ្រព្យសម្បត្តិទាំងប៉ុន្មានដែលរកបានដោយអំពើពុករលួយខ្លួនកន្លងមកដូច្នេះប្រតិបត្តិការទ្រង់ទ្រាយធំនេះនៅតាមបណ្ដាខេត្តរតនគិរីមណ្ឌលគិរីកន្លែងមួយចំនួនទៀតនៅបញ្ហាប្រៃឈើគឺត្រូវធ្វើយ៉ាងណាខិតខំបំពេញការងារទាំងអស់នេះឲ្យមានប្រសិទ្ធភាពបន្ថែមទៀតដើម្បីចាប់មន្ត្រីខលខូចទាំងអស់នោះមកកាត់ទោសតាមច្បាប់ឲ្យខានតែបាន